រុស្ស៊ីបញ្ជូនយន្តហោះចម្បាំងរបស់ខ្លួនចេញស្ទះចាប់យន្តហោះបាតរបស់អាឡឺម៉ង់និងបារាំងដែលចោទថាព្យាយាមបំពានចូលដែនអាកាសរបស់រុស្ស៊ីសញ្ញាជិតចិត្ជរបស់ក្រុមលោកខាងលិចរួមជាមួយនឹងអ៊ុយក្រែនប្រជាជនរុស្ស៊ីមិនត្រឹមតែបដិសេធ អํานោយចិត្តវិការនិងគ្រឿងសព្វីពតបណ្ណទេពេលនេះថែមទាំងទស្សកម្មភាពក្បែរក្បែរច្រកច្រកទ្វាសង្គ្រាមថែមទៀតក្រសួងការពារចារុស៊ីបាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍ថាការហោះស្ទាក់យន្តហោះ២គ្រឿង ដោយមួយគ្រឿងអាចជារបស់អាឡឺម៉ង់និងមួយគ្រឿងទៀតជារបស់បារាំងត្រូវបានទួរឡើងដោយស្របតាមក្បួនច្បាប់អន្តរជាតិស្តីពីការប្រោបប្រាសដែនអាកាសនៅលើដែនទឹកអន្តរជាតិហើយយន្តហោះចម្បាំងរបស់ខ្លួនពុំបានធ្វើសកម្មភាពដែលអាចបង្កគ្រោះថ្នាក់ដល់យន្តហោះបរទេសទាំងពីរនេះឡើយតាមការចែងសាយរបស់ទីភ្នាក់ងារសារព័ត៌មាន AFP កាលពីថ្ងៃអង្គារទី16ខែឧសភាឆ្នាំ2023 បានហើយដឹងថាកងទ័ពអាកាសរបស់ខ្លួនបានហើយដឹងថាកាលពីថ្ងៃចន្ទនេះរុស្ស៊ីបានឲ្យដឹងថាកងកម្លាំងអាកាសរបស់ខ្លួនត្រូវបានបញ្ជូនយន្តហោះចម្បាំង SU-37 ទៅកាន់សម្ពត្តិបាល់ទិកដើម្បីស្ទាក់យន្តហោះ២គ្រឿងមួយពិតប្រកັດដោយមួយគ្រឿងជារបស់អាល្លឺម៉ង់និងមួយគ្រឿងទៀតជារបស់បារាំងទីក្រុងមូស្គូអះអាងថាយន្តហោះទាំងពីរនេះបានព្យាយាមបំពានចូលដែនអាកាសរបស់រុស្ស៊ីយន្តហោះអាល្លឺម៉ង់ជាប្រភេទយន្តហោះល្បាត P3C Oren ចំណ័យជនហោរបានគឺជាប្រភេទជនហោរល្បាតប្រឆាំងនឹងវិមានទឹកដែលមានឈ្មោះថា Antalong Tetthu សកម្មភាពនេះត្រូវបានក្រុមអ្នកតាមដានសង្គ្រាមនៅអ៊ុយក្រែនវាលម្លៃថានេះគឺជាជាលោកដៃលឹបលើលឹបលើរបស់លោកខាងលិចឬចង់ស្ទិបស្ទងចិត្តរបស់រុស្ស៊ីសាកមើលថាតើរុស្ស៊ីមានទំន hom វិធីនៃការប៉ុនប៉ងមកលើក្រុមខ្លួនគូបញ្ជាក់ថាការពីខែមីនាគន្លងទៅរុស្ស៊ីបានបញ្ជូនជនហោរចំបាំងមួយគ្រឿង ទឹកអមដំណើរយន្តហោះរបស់កងទ័ពជើងទឹកអាលម៉ង់មួយគ្រឿងនៅលើสมុតបាទីកហើយការពីខេមេឌីយយន្តហោះដ្រូនអាមេរិកមួយគ្រឿងត្រូវបានធ្លាក់ក្នុងឧបទ្ទហេតុបាក់តង្កេះនេះជាមួយនឹងយន្តហោះចម្បាំងរបស់រុស្ស៊ីនៅលើสมុតខ្មៅផងដែរតែនេះគឺជាការបង្ហាញអំពីសមត្ថភាពរបស់រុស្ស៊ីផងដែរថារុស្ស៊ីបានត្រៀមខ្លួនយ៉ាងមាត់ចាត់រឹងមាំមិនមែនជាតែទុនជ្រៀតដោយលោកខាងលិចគិតនោះទេចំពោះបាត់ព័ត៌មាននេះដែរសូមចាំថាបងប្អូនជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណ សូមគ្រប់លា